ាលក្ខណៈចែកទីយើងវាមិនចាញ់គេទេតែដោយសារកីឡាករយើងមានអារម្មណ៍មួយដែលយើងបាក់ស្លុតបន្តិចដូច្នេះគឺឲ្យយើងខូចសាច់បាល់តែម្ដងពួកគាត់នឹងសតើជាកីឡាករថ្មីថ្មីឬក៏ជាកីឡាករចាស់ដែលធ្លាប់ប្រកួតលក្ខណៈអន្តរជាតិដែរធ្លាប់ខ្លះថ្មីខ្លះយើងច្រឡូកគ្នាគឺព្រោះកីឡាករចាស់ចាស់ក៏យើងដល់អាយុតិចក៏ឈប់ទៅហើយកីឡាករថ្មីយើងថែមទៀតដូចនេះដែរតាពីប្រកួតបញ្ចប់ជាមួយនឹងសង្កពូឈ្នះ 3-0 អារម្មណ៍របស់ក្នុងក្រុមគិតឃើញមិនដែរចំពោះការប្រកួតមួយរបស់ណាបាទពេលដែលប្រកួតចប់យើងអរគ្នាបានសង្ឃឹមថាបើយើងលេងឈ្នះវៀតណាមទៀតយើងនឹងបានឡើយតែឥឡូវយើងនឹងតស៊ូបើសិនជាឥឡូវយើងចាញ់វៀតណាមប្រីតែបើយើងឈ្នះឥណ្ឌូនេស៊ីក៏យើងបានឡើយបាល់ឥណ្ឌូនេស៊ីនឹងបាល់ជាមួយខ្មែរយើងបងយកទៅមិនដឹងតែពិតបើនិយាយទៅមិនខុសគ្នាប៉ុន្មានទេប្រហាក់ប្រហែលទេទាំងអស់គ្រាន់តែការទឹកចិត្តតែពេលប្រកួតការនិយាយទៅអារម្មណ៍ពាក់ព័ន្ធនឹងអារម្មណ៍ត្រង់គិតថានឹងកែប្រែក្រុមពន់ទេមុនពេលជួបដូនស៊ីបាទឥឡូវដល់ពេលស្អែកយើងចាប់តាមប្រខាត់យើងនឹងកែប្រែរូឡើងវិញដោយកែប្រែពីបញ្ហាចែកទីឡើងវិញតែជាងយើងនឹងធ្វើធ្វើម៉េចយើងបដិញ្ញាទាំងអស់គ្នាឲ្យអាចជួយឈ្នះដូនស៊ីបានដើម្បីឡើងទៅពាក់កណ្ដាលបែបត្រង់បាទពីពួកគេនឹងជួយមកបងតើប្រមាណ100ដែរដើម្បីបើកីឡាករខ្ញុំមានទឹកចិត្តក្លាហានឡប់ឡើងវិញខ្ញុំសង្ឃឹមបានដល់70%